បាក់ព្រានាពេលសូរិយារៀបលិចរលកប្រេញប្រេញរំលេងពណ៌ព្រំសវណ្ណពពកក្រសែបទឹកមេឃនាពេលសាយយនឯនេះក៏លួនលន់លឺសែនឆ្ងាយស្រណោះ បាទជំរាបសួរបងប្អូនទាំងអស់គ្នាបែកគ្នាមករយៈរៀងយូរគូសមដែរមួយរយៈនេះខ្ញុំរវល់រៀងច្រើនជាមួយនឹងការងារសិល្បៈអញ្ចឹងទៅខ្ញុំអត់សាកខានធ្វើវីដេអូបែបនេះយូរហើយអញ្ចឹងថ្ងៃនេះខ្ញុំមកធ្វើវិញសង្ឃឹមថាបងបងនៅតែគាំទ្រចូលចិត្តដូចមុន like share ឲ្យខ្ញុំដូចមុនអញ្ចឹងខ្ញុំឃើញបងពាក់មីគាត់បានផុសសម្លេងបងស្រីគាត់ពិតជាច្រៀងព្រោះមែនច្រៀងភ្លេងអត់ភ្លេងបងប្អូនហើយតង់អីបានគាត់ control បានល្អមែនទៅលើសម្លេងរបស់គាត់ខ្លួនឯងអញ្ចឹងខ្ញុំយកមកបញ្ចូលគាត់នៅមួយភ្លេងហើយនឹងរឹតសម្លេងតិចតួចហើយធ្វើការ mix and mastering ចាំមើលថាប្លែកប៉ុណ្ណានៅពេលដែលមានភ្លេងខ្ញុំគិតថារឹតតែព្រោះទៀតអញ្ចឹងបងបងកុំភ្លេចតាមដានទាំងអស់គ្នា ប្រសាទទឹកមេឃនាពេលអីលើរូបរបស់បងចោលអូនឯ បាទបងសម្រាប់បទបុប្ផាភូមិបាក់ព្រាជាសំនៀងដើមរបស់អ្នកស្រីរស់សេរីសុធាខ្ញុំបានយកមកកាយចង្វាក់ក៏ដូចជាលាយអារម្មណ៍សម័យបញ្ចូលជាមួយនឹងសម្លេងបងស្រីដែលជាដែលបងពាក់មីគាត់បានថតបងស្រីច្រៀងហ្នឹងខ្ញុំយកបញ្ចូលភ្លេងជាមួយនឹងសម្លេងបងហើយយើងបានឆ្នៃទៅលើអារម្មណ៍អារម្មណ៍នេះជាអារម្មណ៍សម័យជាចង្វាក់សម័យដូចគ្នាអញ្ចឹងចាំមើលចាំមើលពេលដែលខ្ញុំធ្វើការលាយចូលគ្នាហើយតើប្លែកប៉ុណ្ណាបងបងកុំភ្លេចជួយ like ហើយនិង share ឲ្យខ្ញុំផងដោយសារបទហ្នឹងវែងពេកអឺបងស្រីគាត់ជិះមកចាប់អញ្ចឹងខ្ញុំកាត់យកតែពាក្យកណ្ដាលទេដល់ line air ខ្ញុំអត់ចូលទេកុំឲ្យខាតពេលវេលាយើងច្រើនហើយកុំឲ្យបងបងមើលទៅមានអារម្មណ៍ថាសាំបាទបងសម្រាប់សកម្មភាពនៅក្នុងវីដេអូនេះទាំងមូលបើសិនមានកន្លែងណាមិនសមរម្យខុសទាស់ត្រង់កន្លែងណាសូម comment ឲ្យខ្ញុំបានដឹងផងដើម្បីឲ្យពួកខ្ញុំកែសម្រួលឬក៏កែលម្អពេលខ្លះអ្វីដែលខ្ញុំបាននិយាយទៅវាជាកំហុសដោយចេតនាខ្ញុំអត់បានដឹងខ្ញុំអត់បានពិនិត្យក្បោះក្បាយអញ្ចឹងកុំភ្លេចជួយប្រាប់ខ្ញុំផងហើយខ្ញុំសូមអធ្យាស្រ័យទុកមុនបើសិនមានកំហុសឆ្គងណាមួយដោយចេតនាបាទសម្រាប់ការងាររបស់ក្រុមពួកខ្ញុំបានបញ្ចប់ហើយពួកយើងបានបញ្ចូលភ្លេងក៏ដូចជា Make a Master ភ្លេងអីរួចរាល់ហើយអញ្ចឹងបងបងអាចស្ដាប់បានហើយជាចុងក្រោយខ្ញុំមានតែពាក្យអរគុណទៅដល់បងបងដែលគាំទ្រកន្លងមកទាំងសេវាកម្មការងាររបស់ខាងបងអូននិងការចូលចិត្តទៅលើវីដេអូរបស់បងអូនដែលបងអូនផលិតអញ្ចឹងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ អភូមិបាក់ព្រានាពេលសូរិយារៀបលិចរលកប្រេញប្រេញរំលេងពណ៌ព្រំសវណ្ណពពក្រសែបទឹកមេឃនាពេលសាយយនឯនេះក៏លួនលន់លឺសែនឆ្ងាយស្រណោះ ភូមិអ្នកនេសាទអណ្ដែតលើផ្ទៃជលសាជុំដសីហាកត់ត្រើរឿងដើមទៀងអូកាលបងនឹងអូនសង្ក្បូនស្នេហាយ៉ាងស្មងអីលើរូបត្របងបងចោលអូនឯកា ឧបត្ថម្ភធំដោយខ្លួនឯងសម្រាប់បងបងពូពូអ៊ំអ៊ំដែលចង់ធ្វើចម្រៀង original ឬក៏ cover ភ្លេងថ្មីអាច contact មកខ្ញុំបាទជាងសំឡេងតាមរយៈ QR Telegram មួយនេះបាទសូមអរគុណ។